ត្នោតជូរពូពិតឥតកាឡៃសម្រាប់ចរណៃពូឲ្យផឹក free មានទឹកត្នោតផ្អែមពូ What? អេមានមកណាពូមានលក់ទឹកត្នោតជូរឯងហូបចុះ ហីប្រកាសយកនេះអញនេះឡើងសវឹងហើយវាថាត្នោតផ្អែមទៀតយកមកផ្អែមមែនអញមិនថាបងបងឈ្មោះប្រស្នោតចាំភូមិមានឈ្មោះចឹងឯងវាឈ្មោះចាក់ព្រួច ណែតាមការស្រាវជ្រាវរបស់យើងរឿងហ្នឹងក៏យើងមិនដឹងដែរចុំ sleep ដេក sleep សាប់ដេកឈ្មោះពួកឯងអីចឹងពូនេះអាកាប់យើងមានឲ្យឯងបកប្រែណា អាឡូអាឡូម៉ាក់ឯងពងធ្វើអីអញពងដេកហើយមានការអីមែនអញហៅណត់ជូដល់ហ្នឹងណាអើហើយមិនយកមានម៉េចអញចង់បួលឲ្យទៅផាត់ហ្នឹងហើយថ្ងៃនេះមានរង្វាន់បន្តទៀតវ៉ាវវាមិនដល់ណត់ជូណាមានវ៉ាន់ទេមិនដល់ម៉េចមានវ៉ាន់មែនអើហើយទៅផាត់នៅណាយកមានណាខ្លះនៅក្នុងភូមិយើងអូខេយកយក Okay. ទៅផឹកថ្នោតជូរផ្សងសំណាងយកម៉ូតូសិន Oh my god. ត្នោតជូរពូពិតឥតកាឡៃសម្រាប់ចរណៃពូឲ្យផឹក free ផឹកព្រឹកផឹកល្ងាចផឹករាល់នាទីស្រេចតែឆវីឲ្យតែចង់ផឹក វ៉ាវលយមែនលយមែន អឺហើយឯងមករកអីអាពីរនេះ ខ្ញុំមករកផឹកទឹកត្នោតតិចណាមានទឹកត្នោតផ្អែមពូ What? អេមានមកណាពូមានលក់ទឹកត្នោតជូរឯងហូបចុះ លោលេតាលោលេតាខ្ញុំមកផឹកទឹកត្នោតជូរហ្នឹងហើយ អឺអាពីរនេះឯងក្រុមវិទ្យុនៅបានមកផឹកត្នោតជូរហ្នឹង ណាក់មកពូអាយុអត់មានខ្វះឯងមានតែលឺវ៉ាវ អឺទៅអង្គុយចឹងពូទៅដាក់ឲ្យហើយឯងមានត្រូវការតឡនតនអីអាពីរនេះ ហ្នឹងហើយពូដាក់តឡនតនមួយចានមកហើយអូនទីណាកន្លែងមកពូអត់ឃើញទេ នេះអាពីរនេះឯងមកផឹកត្នោតជូរឬក៏មករកកូនស្រីអញ ខ្ញុំមកផឹកត្នោតជូរហ្នឹងហើយពូ អឺអង្គុយចាំសិនចឹងពូទៅដាក់ឲ្យសិនខ្ញុំឆ្ងល់ដល់សាប់គាត់លក់ត្នោតជូរដាក់មាន់ម្លឹងម្លឹងចំណេញដែរណែតាមការស្រាវជ្រាវរបស់យើងរឿងហ្នឹងក៏យើងមិនដឹងដែរយ៉ាប់ណាស់ពុសាប់នេះកែងក៏ឲ្យធ្លាប់រកស៊ីដែរយើងរកស៊ីតែមិនបានដាក់មាន់ឯណាហើយចុះឯងវិញនោះបរបរដើរលួចលីអូគេរបស់ឯងយ៉ាងម៉េចហើយ What? នេះពុសាប់រឿងក្រឡងហួសហើយកុំរំលឹកអីពីមុនខ្ញុំលួចមែនប៉ុន្តែឥឡូវនេះខ្ញុំលែងលួចហើយអឺយើងនិយាយលេងទេ ពូពូបងបងចុំអូនទីណាតាត្នោតថ្ងៃនេះផ្អែមអូនអូនមានដាក់អីចូលអត់ហីប្រកាសយកនេះអញនេះឡើងសវឹងហើយវាថាត្នោតផ្អែមទៀតយកមកផ្អែមមែនអញមិនថាហ្នឹងហើយបងមានដាក់អីចូលណាត្នោតជូរធម្មតាតាអូនធីតាដាក់បេះដូងចូលទៀតហ្នឹង What? បងខ្ញុំមានដាក់ចូលណាឈប់និយាយលេងទៅប៉ាខ្ញុំឲ្យមកកត់ឈ្មោះដើម្បីដាក់ចូលក្នុងធុងឆ្នោតតើបងមានឈ្មោះអ្វីដែរបងបងឈ្មោះប្រស្នោតចាំភូមិមានឈ្មោះចឹងឯងវាឈ្មោះចាក់ភ្លុចគេបាញ់រយញ៉ែអូនធីតាទិញបានបងឈ្មោះចាក់ភ្លុចបូរ៉ាស្មោះប្រចាំភូមិបងខាងក្រោយបងមានឈ្មោះអីដែរខ្ញុំខ្ញុំឈ្មោះនុនអូខេរួចរាល់ហើយបងបងសួស្តីពូ ហៅហៀហៀមកហៅពូម៉ាច់ អត់តូចចាពូមានឈ្មោះអ្វីដែរ ពូពូឈ្មោះស្លីបសាប់ What? ចុំស្លីបដេកស្លីបសាប់ដេកឈ្មោះពួកឯងអីចឹងពូនេះអាកាប់យើងមានឲ្យឯងបកប្រែណា ហើយពូមានឈ្មោះអីដែរ ពូឈ្មោះកាប់ តិចម្ដងទៀតពូស្លីបកាប់អេស្លីបសាប់ពូកាប់ ហ្នឹងហើយអូនត្រូវហើយត្រូវហើយនេះបងប្អូនទាំងអស់គ្នាសូមចាក់ទៅបងប្អូនទាំងអស់គ្នាថាពិធីចាប់រង្វាន់និងប្រកួតរង្វាន់គឺប្រព្រឹត្តទៅថ្ងៃអាទិត្យនិងមានការចូលរួមពីអ្នកមកពីស្រុកក្រៅនិងជាម្ចាស់ឧបត្ថម្ភផងដែរគឺជាក្មួយប្រុសរបស់ខ្ញុំសូមអរគុណអូគាត់មានក្មួយប្រុសនៅក្រៅស្រុកយ៉ាងតើបានជាដាក់រង្វាន់ធំៗណាស់អឺការពិតរឿងហ្នឹងវាអញ្ចឹងទេហ៎ ហើយមកដើរតាមតាមហីអញមានតនវងណានេះវិញរងវងកំពុងតែជូហើយយូយណាគេដាក់មួយតយហើយសាក់គេដាក់កប៉ក្រោយគេដាក់មួយតយតាមមុខកាហាធ្វើមុខហាហឺមកអញលួចបាត់ភ្នែកលែងរួយនេះហើយកវល់ច្រើន